ចាសសូមស្វាគមន៍ជាបន្តមកកាន់វគ្គទី2ដែលជាវគ្គនៃកិច្ចសម្ភារហើយសម្រាប់កិច្ចសម្ភាររបស់យើងនៅក្នុងថ្ងៃនេះគឺពាក់ព័ន្ធទៅនឹងវិស័យសំណង់ក៏ដូចជាស្ថាបត្យកម្មយើងបានលើកយកនៅប្រធានបទបែបនេះដោយសារតែសំឡឹងឃើញពីសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាពាក់ព័ន្ធទៅនឹងវិស័យសំណង់នាពេលបច្ចុប្បន្នគឺមានការកើនឡើងយ៉ាងខ្លាំងមែនទែនមិនថានៅក្នុងរាជធានីភ្នំពេញក៏ដូចជានៅតាមបណ្ដាខេត្តផ្សេងៗផងដែរដូច្នេះភ្ញៀវកិត្តិយសរបស់យើងនៅក្នុងថ្ងៃនេះគឺមានចំនួន2រូបទី1នោះគឺលោកសុនសុជាតិដែលលោកក៏ជាប្រធានសមាគមស្ថាបត្យកម្មកម្ពុជារួមជាមួយនឹងលោកឈិនណាគីវ៉ាផាវ៉ាវ៉ាគីនាយកគ្រប់គ្រងទូទៅនៃក្រុមហ៊ុន ICVX Co Ltd ដែលអ្នកសម្របសម្រួលនៅក្នុងកិច្ចសម្ភារនេះគឺលោកចេងចរួតពាក់ព័ន្ធទៅនឹងការរីកចម្រើននៃវិស័យសាងសង់និងស្ថាបត្យកម្មកម្ពុជានាពេលបច្ចុប្បន្ននេះសូមអញ្ជើញតាមដានទស្សនាជាមួយនឹងកិច្ចសម្ភារនេះជាមួយនឹងលោកចេងចរួតនិងភ្ញៀវកិត្តិយសរបស់យើងដូចតទៅបាទសូមជម្រាបសួរបាទប្រិយមិត្តទូទាំងប្រជាជនបាទនៅថ្ងៃនេះដែរខ្ញុំបាទមានកិច្ចសម្ភារមួយទៅតាក់ទងទៅនឹងបាទវិស័យស្ថាបត្យករក៏ដូចជាវិស័យសំណង់នៅកម្ពុជាផងដែរបាទហើយនៅថ្ងៃនេះដែរយើងមានវិលខមិនចំនួន2រូបដែលបងគាត់បានមកចូលរួមនៅក្នុងកិច្ចសម្ភារនេះផងដែរបាទទី1តាក់ទងទៅនឹងលោកជីណាគីបាទវីផាវ៉ាគីបាទដែលគាត់ជាប្រធានក្រុមហ៊ុនបាទ IC វិចបាទហើយម្នាក់ទៀតគាត់គឺជាលោកសុជាតិបាទប្រធានសមាគមថាបតិកកម្ពុជាផងដែរដែលយើងហៅកាត់ថាបាទ CSA បាទបាទសូមជម្រាបសួរបាទលោកឈីបគិតបាទជម្រាបសួរលោកសុជាតិបាទបាទបាទអញ្ចឹងតាក់ទងកិច្ចសម្ភារនៅថ្ងៃនេះដែរឃើញថាបាទវិស័យសំណង់ក៏ដូចជាថាបតិកម្មនៅក្នុងប្រទេសកម្ពុជាបាទរយៈពេលប្រហែលឆ្នាំចុងក្រោយមានភាពរីកចម្រើនបាទពីមួយថ្ងៃទៅមួយថ្ងៃហើយក៏ឃើញថានៅប្រទេសកម្ពុជាយើងបាទតាក់ទងវិស័យខុនដូវិស័យតែរវេងនៅតាមមួយចំនួនក៏ឃើញថាមានទំនើបកម្មបាទមានការសាងសង់ទៅតាមបទកថាបច្ចេកទេសក៏ដូចជាគុណភាពផងដែរហើយក៏មានការគ្រប់គ្រងពីអន្តរជាតិហើយក៏មានវិយុតុនបាទមិនថាមកពីចិនឬក៏ថៃឬក៏ដូចជាប្រទេសមួយចំនួននៅអាស៊ានបាទឃើញថាមានការគ្រប់គ្រងខ្លាំងបាទជាដំបូងតើលោកជាតិអាចណែនាំពីទួលនីតិរបស់លោកបានដែរបាទបាទជំរាបសួរបាទខ្ញុំឈ្មោះសិនសុជាតិខ្ញុំជាប្រធានសមាគមស្ថាបត្យករកម្ពុជាហ្នឹងហើយនឹងកាត់ថា CSA CSA គឺជាស្ថាប័នមួយដែលប្រមូលផ្ដុំទៅដោយស្ថាបត្យករអ្នកយើងហៅថា interior designer ប្រមូលផ្ដុំទៅដោយអ្នករៀបចំទីក្រុងដែលទាំងអស់គ្នាហ្នឹងយើងប្រមូលផ្ដុំគ្នាក្នុងគោលដៅដើម្បីចែករំលែកនៅបទពិសោធន៍ experience នេះទាំងអស់ពាក់ព័ន្ធទៅនឹងវិស័យស្ថាបត្យកម្មការអប់រំមនុស្សក្នុងវិស័យស្ថាបត្យកម្មហើយនឹងការចែកចំណេះគ្នានៅក្នុងការប្រកបរបរវិជ្ជាជីវៈក្នុងវិស័យស្ថាបត្យកម្មហ្នឹងបាទបាទសូមអរគុណ And for you ជាបឋមនេះតើលោកអាចប្រាប់ឈ្មោះនិងទួលនីតិរបស់លោកបានដែរឬទេថាតើលោកមកពីក្រុមហ៊ុនណាដែរ My name is Chinakit I'm a general ខ្ញុំឈ្មោះ Chinakit Viparakit អគ្គនាយកក្រុមហ៊ុន ICVIC គឺជាអ្នករៀបចំការតាំងពិព័រណ៍ដ៏ល្បីល្បាញនៅផលិតផលសម្ភារៈសំណង់ក៏ដូចជាការតាំងពិព័រណ៍ពាណិជ្ជកម្មអន្តរជាតិដើម្បីគ្រប់គ្រងដល់ការរីកចម្រើនពាណិជ្ជកម្មនៅក្នុងប្រទេសអាស៊ានមួយចំនួនដូចជានៅទីក្រុងយ៉ាងកនប្រទេសមីយ៉ាន់ម៉ាទីក្រុងបាងកកប្រទេសថៃនិងទីក្រុងភ្នំពេញប្រទេសកម្ពុជា in Phnom Penh
So in the name of you are general ក្នុងនាមលោកជាអគ្គនាយកក្រុមហ៊ុន IC Fuj តើលោកគ្រងនឹងរៀបចំការតាំងពិព័រណ៍អ្វីខ្លះដែរនៅក្នុងឆ្នាំ2019នេះគឺយើងនឹងមានការរៀបចំតាំងពិព័រណ៍ស្ថាបត្យកម្មនិងតុបតែងកម្ពុជាប្រចាំឆ្នាំ2019នេះដូច្នេះវាគឺជាវេទិកាឧស្សាហកម្មសម្រាប់ការអប់រំការផ្លាស់ប្ដូរនិងចែករំលែកនៅចំណេះដឹងផ្សេងៗដែលទាក់ទងទៅនឹងសម្ភារៈសំណង់ការរចនានិងតុបតែងគ្រឿងសង្ហារឹមជាដើមដូច្នេះការរៀបចំព្រឹត្តិការណ៍តាំងពិព័រណ៍ប្រចាំឆ្នាំ2019នេះគឺគ្រោងនឹងធ្វើនៅថ្ងៃទី6ដល់ថ្ងៃទី8ខែមិថុនាឆ្នាំ2019នៅមជ្ឈមណ្ឌលពិព័រណ៍កោះពេជ្ររាជធានីភ្នំពេញក្រុមហ៊ុនយើងគឺជាក្រុមហ៊ុនបត់សម្ព័ន្ធរបស់ Index Creative Village Public Company Limited ដែលជាទីភ្នាក់ងាររៀបចំព្រឹត្តិការណ៍លំដាប់ពិភពលោកលំដាប់ថ្នាក់ទី7ផងដែរជាមួយនឹងភាពរឹងមាំនិងបទពិសោធន៍ក្នុងការប្រតិបត្តិការក្រោមគំនិតច្នៃប្រឌិតរួមទាំងជំនាញក្នុងការធ្វើទីផ្សារជាមួយដៃគូដ៏ខ្លាំងក្លាដូចជាក្រុមហ៊ុន Forever Group ដែលជាក្រុមហ៊ុនប្រព័ន្ធផ្សព្វផ្សាយធំបំផុតនៅក្នុងប្រទេសភូមាហើយក្រុមហ៊ុននេះត្រូវបានគ្រប់គ្រងដោយក្រុមការងារគ្រប់គ្រងការតាំងពិព័រណ៍ដែលមានជំនាញនិងបទពិសោធន៍ដើម្បីធានាថារាល់សម្ភារៈទាំងអស់នោះនឹងត្រូវបានដាក់ឲ្យសមស្របសម្រាប់អ្នកតាំងពិព័រណ៍និងភ្ញៀវមកទស្សនានៅក្នុងព្រឹត្តិការណ៍នេះ International Events this year តើលោកបានរៀបចំការតាំងពិព័រណ៍ប្រហែលលើករួចមកហើយនៅក្នុងរាជធានីភ្នំពេញនៅប្រទេសកម្ពុជាយើងនេះ In Cambodia Normally we ជាធម្មតាគឺយើងបានរៀបចំព្រឹត្តិការណ៍នេះជារៀងរាល់មួយឆ្នាំម្ដងដើម្បីធានាថាយើងនឹងផ្ដល់ជូននូវសេវាកម្មល្អនិងភ្ជាប់ទំនាក់ទំនងទៅនឹងមុខជំនួយផ្សេងៗទៀតទៅដល់ភ្ញៀវអន្តរជាតិដែលបានមកទស្សនានៅក្នុងកម្មវិធីនេះជាពិសេសជួយបង្កើតមុខជំនួយថ្មីៗថែមទៀតនៅក្នុងប្រទេសកម្ពុជាតាមរយៈការជួយផ្ដល់នូវផលិតផលថ្មីជាច្រើនទៀតដូចជាផ្ដល់វគ្គបណ្ដុះបណ្ដាលទៅលើវិស័យបច្ចេកវិទ្យាដែលទំនើបនិងរកឃើញដើម្បីបម្រើដល់វិស័យឧស្សាហកម្មផ្សេងទៀតដូច្នេះខ្ញុំបានសម្លឹងមើលឃើញថាវិស័យស្ថាបត្យកម្មនិងតុបតែងទៅលើវិស័យសំណង់អគារជាច្រើននៅក្នុងប្រទេសកម្ពុជាវាកំពុងតែរីកចម្រើនទៅមុខខ្លាំងមែនទែនហើយតម្រូវការសម្ភារៈទំនើបក៏មានតម្រូវការកាន់តែច្រើនថែមទៀតនាពេលខាងមុខតើលោកមានទំនួលខុសត្រូវអ្វីខ្លះដែរចំពោះការរៀបចំព្រឹត្តិការណ៍តាំងពីពណ៌នាឆ្នាំ2019នេះ In 2019នៅឆ្នាំនេះយើងនឹងព្យាយាមបង្កើននៅគំនិតថ្មីថ្មីរបៀបច្នៃប្រឌិតជាច្រើនទៀតតាមរយៈការផ្ដល់វគ្គបណ្ដុះបណ្ដាលសិក្ខាសាលានិងវគ្គសិក្សាមួយចំនួននៅក្នុងព្រឹត្តិការណ៍ខាងលើនេះវាតាក់ទងទៅនឹងបច្ចេកទេសដើម្បីធ្វើឲ្យពួកគាត់មានសមត្ថភាពអាចប្រកួតប្រជែងជាលក្ខណៈអន្តរជាតិនៅក្នុងឱកាសចាប់មុខជំនួយដោយខ្លួនឯងឲ្យវាសមស្របទៅនឹងសមត្ថភាពនិងឱកាសវិនិយោគនៅក្នុងទីផ្សារកម្ពុជា when do you separate this ការរៀបចំព្រឹត្តិការណ៍នៅឆ្នាំនេះដែរតើមានក្រុមហ៊ុនចំនួនប៉ុន្មានមកចូលរួមនិងមកពីប្រទេសណាខ្លះដែរ to join this event This year we have about 120នៅឆ្នាំនេះគឺមានក្រុមហ៊ុនប្រហែលជាង120ប្រទេសឯណោះដែលរួមមានប្រទេសថៃប្រទេសចិនម៉ាឡេស៊ីវៀតណាមសិង្ហបុរីនិងបណ្ដាក្រុមហ៊ុននៅក្នុងប្រទេសកម្ពុជាជាច្រើនទៀតដែលនឹងមកចូលរួមនៅក្នុងការរៀបចំកម្មវិធីរបស់យើងផងដែរហើយខ្ញុំគិតថាការរៀបចំនេះគឺជាឱកាសដ៏ល្អរវាងបណ្ដាក្រុមហ៊ុនទាំងនៅក្នុងស្រុកនិងក្រៅស្រុកដែលមានលក្ខណៈអន្តរជាតិ
ដើម្បីបង្កើនការសហការគ្នានិងចែករំលែកនៅចំណេះដឹងផ្សេងៗដែលទាក់ទិនទៅនឹងវិស័យបច្ចេកវិទ្យាស្ថាបត្យកម្មនិងរៀបចំតុបតែងរចនាប័ទ្មជាច្រើនទៀត thank you for Mr. Chinakit បាទឥឡូវយើងក៏លើកមើលមកសូមត្រឡប់ងាកមកលោកសរជាតិវិញបាទអញ្ចឹងឃើញថាមុនហ្នឹងលោកបាទជាតិគិតគាត់បានរៀបរាប់ច្រើនអំពីក្នុងនាមគាត់ជាក្រុមហ៊ុនបាទ IC Fix គាត់នឹងគ្រងរៀបចំពិព័រណ៍បាទតាក់ទងស្ថាបត្យកម្មក៏ដូចជាតាក់ទងការរៀបចំដីកលដូចជាខុនដូឬក៏អាគារបាទរីឆាមផ្សេងៗឃើញថាគាត់បានរៀបរាប់មកចំនួនថាវិស័យបាទតាក់ទងការសាងសង់ក៏ដូចជាស្ថាបត្យកម្មនៅកម្ពុជាមានភាពចម្រើនហើយក៏មានឱកាសច្រើនក្នុងការវិនិយោគនៅក្នុងវិស័យបើប្រៀបធៀបនៅប្រទេសគាត់គាត់បានបង្ហាញថាកម្លៀតមានថា space ចង្អៀតបាទមានថាទីកន្លែងគឺសង្ឃថាគួរពិចារណាខ្លាំងតែកម្ពុជាវិញមានឱកាសច្រើនក្នុងការវិនិយោគទៅលើវិស័យហ្នឹងបាទតកតលោកសូជាតើតាមទស្សនៈយោបល់បងតើមានអ្វីខ្លះដែលចាប់អារម្មណ៍ទៅលើវិស័យហ្នឹងដែរបាទបាទដូចគាត់លើកឡើងដែរជាក់ស្ដែងគឺអញ្ចឹងក៏ប៉ុន្តែអ្វីដែលជាការបន្ថែមហ្នឹងគឺស្ថិរភាពនយោបាយស្ថិរភាពសេដ្ឋកិច្ចស្ថិរភាពសង្គមហើយមិនត្រឹមតែកំពុងតែកើតឡើងទេក៏ប៉ុន្តែវានឹងមានតទៅមុខទៀតយូរអង្វែងដែលជាផ្នែកដ៏សំខាន់មួយជួយបន្ថែមទៅឲ្យអ្នកវិនិយោគទុនទាំងអស់ដែលគាត់ចាប់ផ្ដើមមើលឃើញពីលទ្ធភាពមើលឃើញអំពីឱកាសរបស់គាត់ដើម្បីធ្វើការរកស៊ីទទួលទាននៅលើវិស័យសាងសង់ក្នុងប្រទេសកម្ពុជាក្នុងនាមជាប្រធានសមាគមស្ថាបត្យករកម្ពុជាតើមានអ្វីពិសេសដើម្បីចាប់ដៃគូជាមួយក្រុមហ៊ុន IC Fix នេះបាទយើងបានឃើញអំពីសក្តានុពលរបស់ស្ថាបត្យករយើងក្នុងប្រទេសក៏ដូចជាសក្តានុពលនៃការផ្ដល់សេវាកម្មនិងផ្ដល់យើងហៅថា supply សម្ភារៈផ្ដល់សម្ភារៈឲ្យផ្សេងផ្សេងលក់ដូរសម្ភារៈក្នុងប្រទេសពិតមែនប្រទេសយើងមិនមែនជាអ្នកផលិតសម្ភារៈទេយើងមានផលិតដែរក៏ប៉ុន្តែយើងមិនអាចឆ្លើយតបទៅនឹងតម្រូវការទៅនឹងបច្ចេកវិទ្យាថ្មីថ្មីលើពិភពលោកបានទេអញ្ចឹងទន្ទឹមនឹងក្នុងមនុស្សកតាមនុស្សជាស្ថាបត្យករក៏យើងអាចថាយើងនៅមានលីមីតបន្តិចបើធៀបទៅនឹងប្រទេសដទៃអញ្ចឹងហើយបានជាខ្ញុំអាចឃើញថាបណ្ដាប្រទេសដទៃបត់ពិសោធន៍ពីប្រទេសដទៃសម្ភារៈសាងសង់កតាមនុស្សអ្នក expert អ្នក architect អីទាំងអស់ដែលគេបកែទាំងអស់នោះគឺជាផ្នែកដែលជួយជំរុញឲ្យស្ថាបត្យករក្នុងប្រទេសរបស់យើងនឹងមានការឈានទៅមុខបាទជារួមនឹងវិស័យស្ថាបត្យកម្មឈានទៅមុខអញ្ចឹងហើយបានជាយើងបានចាប់ដៃគ្នាជាមួយនឹងខាង ICIC នឹងដើម្បីយើងនាំយកនៅអ្នកបច្ចេកទេសថ្មីដែលបកែនាំយកនៅបច្ចេកវិទ្យាថ្មីនាំយកនៅអ្នកគុតគង់ថ្មីមកបង្ហាញជូនដែលជាពេលវេលាដ៏ល្អមួយសម្រាប់មនុស្សទាំងអស់ក្នុងវិស័យស្ថាបត្យកម្មក្នុងប្រទេសយើងហ្នឹងអាចមិនត្រឹមតែរៀនសូត្រទេដូចគាត់លើកអញ្ចឹងយើងអាចជាកន្លែងដែលយើងជួបជុំចែករំលែកគ្នាពីឱកាសធ្វើពាណិជ្ជកម្មចុះឡើងហើយការស្គាល់អំពីបច្ចេកវិទ្យាថ្មីថ្មីដែលនឹងកើតមាននៅក្នុងពេលអនាគតក្នុងនាមលោកជាប្រធានសមាគម CSA តើលោកជំរុញលើកទឹកចិត្តម៉េចឲ្យយុវជនដែលគាត់អ្នកខ្លះគាត់មិនសូវចាប់អារម្មណ៍នៅវិស័យនេះតើអាចមានកត្តាអ្វីខ្លះឬក៏ជំរុញទឹកចិត្តគាត់នោះដែរបាទបាទវិស័យស្ថាបត្យកម្មគឺជាវិស័យមួយដែលយើងមិនអាចនឹងមានការជំរុញអីគាត់បានទេគាត់
វាទាមទារឲ្យមនុស្សមាន talent មានទេពកោសល្យនៅក្នុងខាងហ្នឹងគាត់ត្រូវប៉កែចេះគូចេះ sketch ចេះអីហ្នឹងក៏ប៉ុន្តែវាជាវិស័យមួយដែលប្រសិនបើគាត់ប៉កែខាងហ្នឹងគឺគាត់អាចថាសប្បាយជាមួយនឹងការធ្វើហ្នឹងហើយវាគួរផ្សំទៅនឹងស្ថានភាពដែលប្រទេសយើងទីផ្សារកំពុងតែត្រូវការខ្លាំងតាមទស្សនៈលោកយល់ឃើញថាតើដូចជាសំណង់អគារឬក៏ផ្ទះអីល្វែងអីមួយចំនួនឃើញថាមានការរចនាបត់យ៉ាងម៉េចដែរបើយើងធៀបនៅសង្គមស៊ីវិល័យនាពេលបច្ចុប្បន្ននេះបាទបាទវិស័យស្ថាបត្យកម្មដូចខ្ញុំបានលើកអញ្ចឹងវាតកតងទៅនឹងបញ្ហាសង្គមបញ្ហាបរិស្ថានបញ្ហាសេដ្ឋកិច្ចហើយក៏វាតកតងទៅនឹងបច្ចេកវិទ្យាដែរបាទស្ថាបត្យកម្មតាំងពីយូរយារណាស់មកហើយគេមានលក្ខណៈដីឡែកទៅតាមប្រទេសទៅតាមតំបន់របស់គេក៏ប៉ុន្តែនៅពេលដែលបច្ចេកវិទ្យាក៏កើតឡើងស្ថាបត្យកម្មមួយចំនួនវាស្ទើរតែคล้ายទៅជាគេហៅថាជា international standards style ទៅហើយបាទពីព្រោះអ្វីគឺរត់ទៅតាមបច្ចេកវិទ្យានៅពេលដែលបច្ចេកវិទ្យាកើនឡើងហើយស្ថានភាពបរិស្ថានមានការប្រែប្រួលការសាងសង់ជាច្រើនក៏រត់ទៅតាមនឹងតើលោកសុជាតិមានចំណាប់អារម្មណ៍ក៏ដូចជាមានអ្វីបន្ថែមទៅលើដូចជាការសហការជាមួយក្រុមហ៊ុនបាស៊ីវិចរបស់លោកជាណគិតនេះគឺមានអ្វីផ្ញើសារទៅដល់អ្នកដែលមិនទាន់បានចូលរួមនៅក្នុងការតាំងពិព័រណ៍នៅឆ្នាំ2019នេះបាទបាទការតាំងពិព័រណ៍នេះនឹងប្រព្រឹត្តទៅក្នុងរយៈពេល3ថ្ងៃក៏ប៉ុន្តែការពិតទៅយើងបានរៀបចំយូរក្នុងការរៀបចំនៅក្នុងនោះ CSA ក៏រវល់ច្រើននៅក្នុងការរៀបចំឲ្យមានជា design competition ដើម្បីឲ្យយើងចង់ដឹងថាតើសមត្ថភាពរបស់ស្ថាបត្យករយើងគាត់ឡើងដល់កម្រិតណានៅក្នុងប្រទេសទាំងស្ថាបត្យករទាំងនិស្សិតទាំងអីហ្នឹងគាត់ចូលរួមប្រកួតប្រជែងឥឡូវហ្នឹងកំពុងតែស្ថិតនៅក្នុងស្ថានភាពប្រកួតប្រជែងហ្នឹងយើងមានការប្រកួតប្រជែង design competition ហ្នឹងរយៈពេលប្រហែលជាមួយខែកន្លះតម្រុំតែយើងបញ្ចប់អាហ្នឹងហើយយើងយកលទ្ធផលហ្នឹងយកទៅតាំងបង្ហាញនៅក្នុងពិព័រណ៍ហ្នឹងដែរអញ្ចឹងខ្ញុំគិតថាពិព័រណ៍នេះគឺជាផ្នែកដ៏សំខាន់ណាសម្រាប់ស្ថាបត្យករមិនត្រឹមតែស្ថាបត្យករទេក៏ប៉ុន្តែសិស្សនិស្សិតក៏អាចរៀនបានហើយរហូតទៅដល់ម្ចាស់គម្រោងឬមួយក៏មនុស្សទូទៅម្ចាស់គម្រោងគាត់អាចស្វែងយល់អំពីការ design ថ្មីថ្មីគាត់អាចស្វែងយល់អំពីសម្ភារៈអំពីអ្វីថ្មីថ្មីដែលអាចឲ្យគាត់ជ្រើសរើសយកត្រឹមត្រូវដើម្បីដាក់ទៅលើអាគារដាក់ទៅលើសំណង់របស់គាត់អញ្ចឹងខ្ញុំគិតថាដោយសារវាមានសារៈសំខាន់អញ្ចឹងខ្ញុំអំពាវនាវដែរមិនត្រឹមតែអ្នកដែលតាក់ទងនឹងវិស័យស្ថាបត្យកម្មទេសូមឲ្យមានការចូលរួមទាំងអស់គ្នាដើម្បីបាទគ្រប់គ្រងវិស័យស្ថាបត្យកម្មហ្នឹងពីព្រោះជាវិស័យមួយដែលយើងប្រកែពីមុនមកបាទអញ្ចឹងឥឡូវយើងទឹកងើបឡើងហើយក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយគឺថាយើងគ្រប់គ្រងគ្នាជំរុញទាំងអស់គ្នាវាកាន់តែល្អប្រសើរក្នុងពេលបន្តិចទៀតហ្នឹងបាទបាទអរគុណលោកសុជាតិបាទអរគុណហើយឥឡូវសូមងាកសំណួរបាទទៅលោកជាតិគិតសូបាទតាមការរៀបចំព្រឹត្តិការណ៍តាំងពីពណ៌ប្រចាំឆ្នាំ2019នេះតើលោកនឹងរំពឹងថានឹងមានភ្ញៀវមកចូលរួមទស្សនាប៉ុន្មានអ្នកដែរ and to join this event so I would like to invite everyone to come and visit យើងស្វាគមន៍ភ្ញៀវទាំងអស់ដែលចង់ចូលរួមចំពោះការរៀបចំព្រឹត្តិការណ៍តាំងពីពណ៌ប្រចាំឆ្នាំ2019នេះគឺគ្រោងនឹងធ្វើនៅថ្ងៃទី6ដល់ថ្ងៃទី8ខែមិថុនាឆ្នាំ2019នៅមជ្ឈមណ្ឌលពិព័រណ៍កោះពេជ្រដែលមានរយៈពេល3ថ្ងៃដើម្បីមកទស្សនាផលិតផលជាច្រើនដែលបានដាក់តាំងបង្ហាញនាពេលនោះដូច្នេះខ្ញុំសង្ឃឹមថាពួកគាត់នឹងមកចុះឈ្មោះដោយផ្ទាល់ឬតាមរយៈ website ដោយឡែកកាលពីឆ្នាំមុនគឺមានអ្នកចូលរួមទស្សនាប្រមាណ4500នាក់
បានមកចូលរួមហើយខ្ញុំរំពឹងថានៅឆ្នាំនេះនឹងមានអ្នកចូលរួមច្រើនជាងឆ្នាំមុនផងដែរបាទសូមអរគុណលោកឆានគីតបាទក៏ដូចជាលោកសន្តិជាតិផងដែរបាទដែលបានចំណាយពេលដ៏មានតម្លៃបាទនៅបង្ហាញបទសម្ភាសនៅថ្ងៃនេះបាទហើយក៏អរគុណប្រិមត្តទូទាំងជនផងដែរបាទដែលបានតាមដាននៅកិច្ចសម្ភាសរបស់ខ្ញុំបាទគណៈពេលនេះក្រុមការងាររួមទាំងភ្ញៀវកិត្តិយសសូមអរគុណសូមជម្រាបលាបាទ